ព្រះរាជាមួយអង្គហ្នឹងមានការប្រព្រឹត្តធម៌ណាហើយមានបរហិតអ្នកកាត់ក្តីហ្នឹងអ្នកនៅក្រោមបង្កប់អីហ្នឹងព្រះរាជាឲ្យរក្សាឧបោសថណាឧបោសថសិលដល់ទៅបរហិតហ្នឹងជាអ្នកកាត់ក្តីកោងដល់ទៅគេផ្តន់អ្នកឯងមុខព្រះរាជាថារក្សាឧបោសថមិនក៏កាត់ក្តីកោងគាត់ថាគាត់កាត់ក្តីកោងទៅពេលថ្ងៃតាពេលថ្ងៃគាត់កាត់ក្តីគាត់កោងសិនទៅប៉ុន្តែពេលយប់គាត់រក្សាឧបោសថទេតាណាបានផលហៅថាអដ្ឋឧបោសថណាឧបោសថពាក់កណ្ដាលណាពេលថ្ងៃគាត់អត់កាន់ទេគាត់ទៅកាត់ក្តីស៊ីសំណូកគេអញ្ចឹងទៅដល់ពេលយប់ពិសាបាយហើយអីទៅបានគាត់ខ្ពូមាត់គាត់រក្សាឧបោសថពាក់កណ្ដាលមកយកទល់ភ្លឺស្រួលដែរតែមានស៊ីអីទៀតណាហើយពេលកាត់ក្តីហ្នឹងមានឃើញស្ត្រីម្នាក់ដែលរក្សាឧបោសថហ្នឹងចិត្តហួសថ្ងៃឲ្យផ្លែស្វាយមួយទៅគាត់ដឹងស្លាប់ទៅទៅកើតប្រែតកើតប្រែតនៅជ្រោះជ្រលងភ្នំនេះចិត្តព្រៃហេមពៀននោះពេលថ្ងៃហ្នឹងមានអត្តភាពជាប្រែតធំហើយមានសេចក្តីស្រេកឃ្លានទៅរកអីបរិភោគក៏អត់បានហើយស្រាប់តែដៃរបស់គាត់នឹងកើតជាកញ្ចក់មុតមុតប៉ុនប៉ុនផ្លែជាប់កាប់ខ្វាសាច់ខ្នងខ្លួនឯងយកមកបរិភោគណាមិនតែមិនឈឺទេណាវាឈឺប៉ុន្តែបើមិនធ្វើអញ្ចឹងវាអត់បានកម្មហ្នឹងវាតម្រូវឲ្យអញ្ចឹងខ្វាខ្វោកខ្វោកមករបកទាំងផ្ទាំងទាំងផ្ទាំងយកមកបរិភោគណាទុក្ខវេទនាខ្លាខ្លាំងខ្លោចសាអញ្ចឹងហើយដល់តែពេលយប់អាអត្តភាពប្រែតហ្នឹងទៅបាត់ទៅប្រកាសមកវិញដូចជាទេវបុត្រចឹងហើយមានចំការស្វាយដូចជាទឹកបរិភោគទៅសោយទៅមានសម្បត្តិដូចទេវតាចឹងណាហើយខ្លាចភ្លឺណាស់ប្រែតហ្នឹងខ្លាចភ្លឺមកពីអីតែទៅដល់ភ្លឺអត្តភាពហ្នឹងប្រែទៅជាប្រែតស៊ីសាច់ខ្នងឯងទៀតណានោះដែលគាត់បានសម្បត្តិដូចជាទេវតាពេលយប់ហ្នឹងនៅអំពីគាត់រក្សាឧបោសថពេលយប់ណាឲ្យបានចំការស្វាយហ្នឹងមកអំពីបានឲ្យទានស្វាយមួយដល់អ្នករក្សាឧបោសថហ្នឹងហើយព្រះរាជាដែលធ្លាប់ទូនមានគេឲ្យរក្សាសិលហ្នឹងថ្ងៃក្រោយមកចាស់បន្តិចទៅចេញទៅបួសចេញទៅបួសទៅនៅក្បែរខ្សែស្ទឹងហ្នឹងថ្ងៃមួយចុះស្រង់ទឹកស្រង់ទឹកទៅផ្លែស្វាយរបស់ប្រែតហ្នឹងឲ្យវាអណ្ដែតតាមទឹកមកជ្រុះរបេះអណ្ដែតតាមទឹកមកព្រះរាជាឃើញយកមកសោយសោយទៅណាថាវាឆ្ងាញ់អស់យ៉ាងជ្រួតជ្រាបសាច់ចូលក្នុងរាងកាយហ្នឹងស្បែកថ្លក់ជ្រាវជ្រួញអីខ្លះតឹងស្រើតស្រើតមកដូចកន្លោះវិញអញ្ចឹងណាមិនដឹងវាឆ្ងាញ់ប៉ុណ្ណាទៅណាញាតិញោមយើងប៉ុណ្ណឹងអាយុ60អីហ្នឹងលោតែបានស្វ័យប្រែតនឹងមួយបរិភោគងក់ហើយក៏មុំសុំចាញ់ណាណាណារសជាតិដូចជាទឹកអញ្ចឹងព្រះរាជានឹងតាំងទៅពីបានស្វ័យនឹងមកលេងនឹកទៅរកអាហារស្អីហ្នឹងផ្សែកឡើងមកឈួរសម្លឹងមើលទឹកនឹងទៀតសម្លឹងមើលក្រែងលោមានស្វ័យនឹងដែរមកអស់អស់មួយអាទិត្យអត់សោយអីទេឃ្លានតែផ្លែស្វាយហ្នឹងឯងបានទេវតាមួយនោះអ្នកធ្លាប់នៅក្រោមអាណាចក្ររបស់ព្រះរាជានឹងពីមុនមកណាកាលនៅជាមនុស្សឃើញព្រះរាជាអញ្ចឹងនាំព្រះរាជាហ្នឹងទៅចំការស្វាយហ្នឹងទៅជួបទេវបុត្រហ្នឹងឯងណាប្រែតហ្នឹងឯងពេលយប់ឃើញរូបដូចជាទេវតាដល់ថ្ងៃឡើងឃើញខ្វាសាច់ខ្លួនឯងស៊ីអញ្ចឹងទៅ ហើយរៀបរាប់ទៅដឹងថានឹងជាបរោហិតរបស់ខ្លួនលើកមុននោះបានភ្ញាក់ខ្លួនតែអាត្មាអញនេះខំលះបង់ទ្រព្យសម្បត្តិរាជវាំងមកដើម្បីប្រាថ្នានៅអមតធម៌នឹងប្រព្រឹត្តទៅដើម្បីចេញចាកទុក្ខមិនគួរមកជាប់នឹងរសជាតិស្វាយអញ្ចឹងក៏ឲ្យគេយកមកដាក់កន្លែងដើមវិញទៅណាអញ្ចឹងអាត្មាគ្រាន់តែបញ្ជាក់រឿងអាហារបរិភោគរបស់យើងហ្នឹងយើងមានការបរិភោគខុសគ្នាអ្នកក្រុងអ្នកស្រែអីយ៉ាងណាក៏ប៉ុន្តែវាមិនបានប្រហែលអាហារទេវតាទេណាហើយអាហារទេវតាហ្នឹងក៏វាមិនមែនអ្វីក្រៅអំពីការដែលចម្អែតផ្ទៃនោះដែរណាហើយអញ្ចឹងបានយើងនឹកឃើញទៅដល់ជំនឿមួយយើងស្អីយើងដាក់សែនទេវតាទៅហើយទេវតាឃ្លានផ្លែស្វាយជ្រិញជ្រិញរបស់យើងដាំស្ទងហ្នឹងត្រឹមតែស្វាយប្រែតហ្នឹងយើងមិនទៅមានផងប្រែតហ្នឹងមិនមែនប្រែតពេលអត់បុណ្យណាពេលប្រែតដែលបុណ្យឲ្យផលណាណាដូចជាទេវៈចឹងនឹងត្រឹមអន់ប៉ុណ្ណឹងហើយចុះតម្រុំតែអាហារទឹករបស់ទេវតាគេនឹកមកហិតស្វាយជូជូហ្នឹងណាណាគេមាននឹកមកចង់អាលឹកស្អីទឹកអត់ផ្អែមហ្នឹងផងណានឹងគិតអញ្ចឹងតិចទៅមើលអាហារទេវតាគេមានស្អីអាហារទឹកណានឹងរសជាតិល្អិតណាណាអាហាររបស់មនុស្សយើងនឹងសម្រាប់ទេវតាដូចយើងឃើញអាហាររបស់ដង្កូវអញ្ចឹងណាណាអាហាររបស់ដង្កូវស្អីណាលាមកសាកសពអីចឹងទៅថ្ងៃណាមួយដង្កូវគេមានចិត្តល្អដង្កូវធំធំប៉ុនកជើងអីគេនាំគ្នាមើលជូនអាសាច់ណាសល់សេះសល់អីមកបូជាមនុស្សអាស្អុយណាណាហើយញាតិញោមអត់ណាបានដង្កូវគេមកបូជាយកអាសាច់ណាយ៉ាងស្អុយពិសេសយកមកបូជាត្រេកអរបរិភោគទេណាតាមពិតនោះអាហាររបស់ដង្កូវស្អុយចំពោះយើងមិនមែនបាន1គីឡូដីទេណាដល់ទៅចិត្តបានស្អុយប៉ុន្តែមនុស្សយើងស្អុយទៅទេវតា100យោជកុំភ្លេចគ្នាឯងចិត្តតែប្រអូបអើយណាហ្នឹងគឺរូបហ្នឹងចង់និយាយពីរូបហ្នឹងដែលវាមានក្លិនមិនល្អអញ្ចឹងមកពីអីវាអាស្រ័យដោយអាហារដែលជាកវលង្ការអាហារហ្នឹងណារូបនេះមានអ្វីជាសារៈញាតិញោមអីហើយនិយាយអញ្ចឹងយើងកុំតន់អាលច្រាស់ត្រឡប់មកថាបើរូបនឹងអញ្ចឹងចាំបាច់មុជទឹកចាំបាច់ថែធ្វើអីថាមកពីស្អុយហ្នឹងហើយបានមុជនោះណាដើម្បីរស់នៅដើម្បីសុខភាពបើសុខភាពនឹងមិនល្អយើងធ្វើបុណ្យធ្វើទានកើតទេអត់កើតទេដូច្នេះអាស្រ័យរូបនេះសម្បត្តិជាមនុស្សនេះជាសុគតិសម្បត្តិណានេះគ្រាន់តែការសម្ដែងថារូបនឹងជារបស់បែកធ្លាយនឹងកុំឲ្យយើងជាប់នៅកន្លែងហ្នឹងប៉ុណ្ណេះទេតាអានេះដូចជាថាចេះតែជួយពន្យល់អ្នកដែលត្រូវឆ្លងទឹកដោយក្បូននោះឲ្យខំកសាងឲ្យខំថែធួនក្បូននៅក្នុងលក្ខណៈដែលមិនទាន់បានរួចអំពីស្ទឹងដែលមានសត្វកាចសាហាវមិនមែនយើងត្រូវលោតចេញពីក្បូនហើយរួចខ្លួនទេគឺត្រូវអាស្រ័យក្បូនហ្នឹងថ្ងៃណាមួយទៅដល់ច្រាំងបានយើងប្រឡែងក្បូននឹងចោលបានណាយ៉ាងណាអាស្រ័យនឹងរូបកាយនេះយើងមានជីវិតអាស្រ័យនឹងរូបកាយនេះថែរក្សាហ្នឹងគឺគ្រាន់តែដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីធ្វើបុណ្យកុសលលាចាកនៅសេចក្តីទុក្ខនេះដែលប្រព្រឹត្តទៅនៅក្នុងខន្ធបញ្ចកៈនេះឯងណា ព្រោះរូបនេះក៏ដូចជារបស់ខ្ចីគេតែប៉ុណ្ណោះតាមពិតយើងអត់បានខ្ចីអ្នកណាទេប៉ុន្តែគ្រាន់តែឧបមាណានិយាយជាតសូបមាកាមាកាមទាំងឡាយឧបមាដូចជារបស់ខ្ចីគេណាព្រោះវាមិននៅអំណាចក្នុងអំណាចរបស់យើងថ្ងៃណាត្រូវវិនិច្ឆ័យក៏វិនិច្ឆ័យទៅដូចជារបស់ដែលយើងខ្ចីគេថ្ងៃណាគេទាត្រូវតែសងគេអញ្ចឹងណាប៉ុន្តែយើងអាស្រ័យនឹងរបស់ខ្ចីគេហ្នឹងមិនមែនខ្ចីមកទុកអោបណាខ្ចីមកទុកថើបខ្ចីមកទុកអែលដូចជាពុទ្ធថៅជាដើមណាណាយើងខ្ចីគេមកយើងខ្ចីគេមកធ្វើអីខ្ចីមកកាប់អស់បានអីក៏បានពុះអស់ដាំបានមួយឆ្នាំដែរហើយបើខ្ចីគេបានមកហើយមកអែលអូយមុខល្អណាស់អូគ្រូថៅនេះដែកល្អណាស់មិនហ៊ានកាប់ទេក្រែងលោវាខូចអីដល់ងាកម្ចាស់គេយកទៅវិញបានប្រយោជន៍អីដែរចឹងអត់ណានឹងដោយរូបកាយយើងហ្នឹងកើតមកចិត្តតែស្រឡាញ់ទៅថែទៅឆ្លុះមុខមកព្រឹកមកព្រឹកមុនចេញទៅផ្សារមិនដឹងឆ្លុះប្រហែលដងណោះណាឆ្លុះហើយទៅលបមើលមើលញឹមដាក់កញ្ចក់ទៀតព្រៀងបងមើលទៅសើចតែមិនទំនោរណាហ្នឹងហើយអត់បានយកមុខយកមាត់យកដៃជើងនឹងបំពេញបុណ្យកុសលទេប្រៀបដូចជាខ្ចីរបស់គេមកហើយទុកតែមើលទុកតែថ្នមអញ្ចឹងឯងណាគូរនាម្យ៉ាងទៀតដូចជាយើងនៅក្នុងស្រុកដែលមានភ័យណាមានភ័យនឹងដោយខ្លាកាយសាហាវដោយមរកកាយសាហាវត្រូវឆ្លងទៅកាន់ត្រៃនាយហើយដំណើរទៅនឹងវាមានគ្រោះថ្នាក់ដោយត្រីកាជាដើមណាមិនអាចហែលទៅបានត្រូវខ្ចីកំបិតពុទ្ធៅគេមកធ្វើក្បូនណារូបកាយយើងហ្នឹងដូចជាកំបិតពុទ្ធៅដែលយើងខ្ចីគេមកអញ្ចឹងហើយបើខ្ចីគេមកយើងអត់យកទៅកាប់ឈើធ្វើក្បូនទេយើងយកទៅកាប់ដីអាហ្នឹងកាប់ខុសណាកាប់ដីបានប្រយោជន៍ធ្វើក្បូនទេអត់កាប់គេដែរជាទៅកាប់ទៅមិនដឹងកាប់ទៅណាទេយើងគេយកទៅកាប់ថ្មអញ្ចឹងទៅហើយខ្លះក៏គេកាប់ឈើទៅធ្វើក្បូនបានគេឆ្លងទៅអានេះគរនីឧបមាថាកាប់ឈើមកធ្វើក្បូនដូចជាយកដៃជើងខ្លួនប្រាណនេះបំពេញបុណ្យកុសលណាហើយឯជីវភាពរស់នៅបច្ចុប្បន្នដូចជាការដែលយើងបេះផ្លែឈើបណ្ដើធ្វើក្បូនបណ្ដើពិសាបណ្ដើពេលនោះណាអត់មានគិតថាចង់មានចង់បានអីនៅក្នុងស្រុកដែលមានភ័យហ្នឹងទេអត់មានចង់ថាធ្វើស្អីធ្វើជាស្ដេចមន្ត្រីអីនៅក្នុងស្រុកដែលមានភ័យហ្នឹងទេណាមិនចង់ហួងហែងស្រុកហ្នឹងទេមានតែគិតថាធ្វើយ៉ាងណាណោះដើម្បីឲ្យអាត្មាអញរួចផុតអំពីស្រុកដែលមានភ័យនេះយ៉ាងណាមិញវត្តដាក់នេះគឺជាភ័យញាតិញោមបញ្ចខណ្ឌនេះគឺជាភ័យណាជាភ័យធំរបស់សត្វលោកសង្ខារាបរមាទុក្ខាសង្ខារទាំងឡាយគឺជាទុក្ខដ៏ក្រៃលែងព្រោះដោយអត្ថាលំបាករក្សាណារូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងនឹងហើយរូបនេះណាតែព្រះអង្គសម្ដែងថាដូចដុំនៃពពុះទឹកហ្នឹងគឺសម្ដែងសេចក្តីថាបែកធ្លាយហ្នឹងបែកធ្លាយដោយមិនអាចអ្នកណាដែលលងទឹកទៅពឹងរូបហ្នឹងបានទេណាពពុះទឹកដែលប៉ោងស៊ុលប្រប៉ិនផ្ទះក៏ដោយអីក៏ដោយគឺមិនអាចហៅទៅពឹងពាក់អីបានក្រៅអំពីយកដុំឈើដែលគូរនាដូចជាបុណ្យកុសលមកបណ្ដែតខ្លួនទៅឆ្លងទឹកបានទេវាត្រូវតែលិចទៅវាត្រូវតែបែកទៅហើយបើនិយាយអំពីការដែលអកតញ្ញូណាយើងធ្លាប់ដឹងតែកូនអកតញ្ញូសិស្សអកតញ្ញូមិនដឹងគុណយើងជួយហើយមិនដឹងគុណយើងឲ្យនឹកទុកទោសដល់យើងគ្រាន់តែមានសម្ដីមិនសមរម្យចំពោះយើងហើយយើងខំឧបត្ថម្ភយូរហើយស្ដីមិនស្ដាប់ប្រាប់មិនតាមអីហ្នឹងយើងគិតថាអ្នកនឹងឯងគឺជាមនុស្សអកតញ្ញូប៉ុន្តែអកតញ្ញូដ៏ក្រៃលែងគឺរូបកាយយើងនឹងឯង ដែលយើងខំថែធួនថ្នាក់ថ្នមតាំងតែពីតូចក្រូចឆ្មាមកណាតាំងពីនៅល្អរហូតទៅមើលយើងថាយើងមុជទឹកឲ្យកូនមួយថ្ងៃ3ដងប៉ុន្តែមុជតែនៅក្មេងទេណាប៉ុន្តែបើមុជឲ្យរូបខ្លួនឯងវិញមុជរាល់ថ្ងៃណាថែទេរូបយើងនឹងយើងថែទេណាកូនគេអាចនឹកថាខែប្រជុំជូនអីម៉ែខ្លះណាណាបើយ៉ាងហោចណាស់ប៉ុន្តែរូបនេះមិនដែលដឹងគុណយើងទេមិនដែលដឹងថាយើងស្រឡាញ់វាទេរូបយើងខ្លួនឯងហ្នឹងអង្គុយស្ដាប់ធัวយូរគេថាចុកហ៎វាជាងអាកូនតូចទៅទៀតណាតិចទៅចុកពោះបន្តិចទៅវាឈឺក្បាលគ្មានប្រាប់បញ្ជាថាអែកុំឈឺអីបញ្ជាបានទេរូបហ្នឹងអត់ទេបើកូនធ្វើអីមិនសមបញ្ជាបានណាកុំមាត់ស្ងាត់យើងកាលខ្លាចនោះស្ងាត់ហើយដល់ទៅភ្នែកល្ងឹតប្រាប់ថាកុំស្វាងចាំតែស្ដាប់លោកយាយឯងតាណាត្រូវតែល្ងឹតហើយណានេះអកតញ្ញូណាទីបំផុតនឹងត្រូវរូបខ្លួនឯងនឹងធ្វើឲ្យយើងរងទុក្ខខ្លោចផ្សាអត់ដែលដឹងគុណយើងម្ដងណាថាយើងស្រឡាញ់ប៉ុណ្ណាអត់ទេគួរឲ្យខ្លាចព្រះអង្គសម្ដែងថាជាអសិរពឹសណាពោះទឹកពោះដីពោះភ្លើងពោះខ្យល់ណាជាអសិរពឹសដល់កាយសាហាវគឺបញ្ចខណ្ឌនេះឯងមានរូបខណ្ឌជាដើមហ្នឹងដែលមានរូបតែមានរូបហ្នឹងមានតែចំណែកទោសម្យ៉ាងណាតែដែលឲ្យញាតិញោមលំបាកញីញ័រហ្នឹងវាមិនមែននរណាឲ្យគឺរូបហ្នឹងឯងដែលយើងធ្លាប់ស្រឡាញ់ណាស់ហ្នឹងឯងដែលយើងធ្លាប់តាក់តែងណាស់ហ្នឹងឯងណាទីបំផុតទៅកាលពីក្មេងស្រឡាញ់ថ្ពាល់ខួចណាហើយដល់តែចាស់ទៅមិនបាច់ទេនឹងខួចប្រមាណចន់ខួចប្រមាណចន់សាច់ទៅណាណាខួចច្រើនចន់ឬក៏វាកើតទៅជាបន្លាយច្រើនខ្សែមែនទេណាអាហ្នឹងមិនជាស្អីទេកណ្ដាគ្រប់ព្រះអង្គក៏គង់ដល់កន្លែងហ្នឹងកុំឲ្យតែស្លាប់ពីក្មេងឲ្យតែលងវ័យ50 60 70ទៅគង់តែបានហើយទេណាហ្នឹងហើយយើងគិតមើលអាយុជីវិតហ្នឹងប្រុសចាស់អស់អាលេងមានស្អីយូរញាតិញោមអីសម្លឹងមើលទៅក្រោយបន្តិចមើលញាតិញោមយូរទេតាំងពីក្មេងមកមកផ្លេតហ្នឹងជាសក់ជាងកាយជាសក់ឃើញនៅពេញកំមុំទៀតក៏មានដែរណាញាតិញោមខ្លះធ្លាប់ប្រាប់អាត្មាអញ្ចឹងគាត់ថាយប់មិញជាសក់ឃើញខ្លួនឯងទៅតែពេញកំមុំណាតាមវិទ្យាហើយហ្នឹងណាហ្នឹងបើយើងគិតថាអាយុ50 60អញ្ចឹងដូចជាវាយូរប៉ុន្តែបើគិត10ឆ្នាំម្ដង10ឆ្នាំម្ដងមានអីយូរណាបើត្រូវអាយុ100 10ឆ្នាំតែ10ដងហ្នឹងអាយុ70 10ឆ្នាំតែ7ដងហ្នឹងណាកន្លងទៅដូចថ្មអីហ្នឹងពេញកន្លោះមិនទាន់បានដឹងខ្លួនមកឥឡូវគេថាហៀកន្លោះបាត់ហើយណាពីក្មេងគិតថាអាយុ20ហ្នឹងគឺជាមនុស្សចាស់ទុំប៉ុន្តែមកឥឡូវមកខ្លួនឯងវាជ្រុលទៅដល់ត្រា3បាត់ណាមិនតាន់បានស្អីបន្តិចផងណាហើយបន្តពីរូបទៅគឺវេទនាមានសេចក្តីប្រៀបធៀបនឹងក្រពេញទឹកដែលប៉ោងឡើងព្រួយអាហ្នឹងគឺដូចជាយើងឃើញដូចទឹកឡើងដំបងអីដីវាស្ងួតណាវាប៉ោងឡើងព្រួយឡើងចឹងដែរឃើញទេហ្នឹងព្រួយមើលទំនងដូចជាមានពិតប្រកបណាប៉ុន្តែគ្រាន់តែប៉ោងហើយគ្រាន់តែមកដល់លើក៏វាបែកទៅអស់ទៅមកបន្តទៀតទៅហើយក៏អស់ទៅមើលទ្រង់ទ្រាយទៅប៉ោងមកអញ្ចឹងគឺមូលដូចជាចានជួងពពុះខ្លះធំពេញទឹកខ្លះវាធំប៉ោងឡើងមកមិនដែលលើទឹកផ្លេតបែកទៅមើលទំនងទៅហាក់បីដូចជាថាយកទៅប្រើការអីបានអញ្ចឹងណាវាមូលឡើងមកហ្នឹង ប៉ុន្តែតាមពិតហ្នឹងមានប្រយោជន៍អីបន្តិចបន្តួចទេពីកពេញទឹកហ្នឹងណាយកមកប្រើការអីមិនកើតទល់តែសោះវាកើតបានព្រោះអាស្រ័យខ្យល់និងទឹកតែប៉ុណ្ណោះណាមានខ្យល់ហើយនឹងនៅក្នុងទឹកក៏វាប៉ោងព្រួយមកនឹងយ៉ាងណាមិញវេទនាគឺការសោយសុខសោយទុក្ខណាសំដៅដល់សេចក្តីសុខសេចក្តីទុក្ខឬក៏ឧបេក្ខាសំដៅដល់វេទនាទាំងអស់ការសោយអារម្មណ៍សបាយសុខសោមនស្សទុក្ខសោកអីយ៉ាងណាគឺវាមានពិតប្រាកដប៉ុន្តែមានហើយក៏កន្លងទៅមានហើយក៏បែកអស់ទៅណាសេចក្តីសបាយទាំងអស់នោះជីវិតនឹងជួបប្រទះហើយក៏កន្លងទៅណាវេទនាបើយើងនិយាយសរុបតាមតកមេតិកាគឺមាន3មានទុក្ខវេទនាសុខវេទនាអទុក្ខមសុខវេទនាគឺសុខទុក្ខឧបេក្ខាតែបើចែកទៅតាមចិត្តតាមអីហ្នឹងទៅក៏បែងចែកទៅមានសុខវេទនាសោមនស្សវេទនាទុក្ខវេទនាទោមនស្សវេទនានិងឧបេក្ខាវេទនាវេទនាទាំងអស់ហ្នឹងកើតឡើងសោយអារម្មណ៍ដឹងសុខដឹងទុក្ខដឹងកណ្ដាលអីយ៉ាងណាគឺមានពិតប្រាកដណាដោយទុក្ខទុក្ខក៏មានដោយសោកទុក្ខដោយវិបរណាមទុក្ខណាដោយឧបាចាឧបាយាសទុក្ខគឺសំបីតែកំពុងសបាយកំពុងតែទទួលថាសុខហ្នឹងណាវេទនាដែលកំពុងថាសុខសោយអារម្មណ៍ដឹងថាសបាយដឹងថាសុខហ្នឹងក៏វាជាទុក្ខដែរណាដោយតែព្រះដ៏មានព្រះភិយព្រះអង្គសួរព្រះសិរីបុត្រថាមនាលសិរីបុត្របើអ្នកទាំងឡាយមកសួរអ្នកថាមានគេមកសួរអ្នកថាលោកម្ចាស់ការដើមឡើយគឺជាព្រាហ្មណ៍កើតក្នុងត្រកូលព្រាហ្មណ៍មានសម្បត្តិស្ដុកស្ដំទៅណាមកណាមានគេហែហោមអមដំណើរមានគេសែងមានស្រីរបាំនិងចោមរោមច្រើនម្លឹងម្លឹងសម្បត្តិនឹងក៏ស្ដុកស្ដំចង់បានអ្វីក៏បានដូចចិត្តបរិភោគកាមគុណនឹងក៏មិនចេះខ្វះចុះហេតុដូចម្ដេចឃើញប្រយោជន៍យ៉ាងណាបានជាលោកម្ចាស់នឹងសុខចិត្តលះបង់នៅស្ត្រីទាំងអស់នោះទ្រព្យសម្បត្តិទាំងអស់នោះនៅសេចក្តីសប្បាយទាំងអស់នោះចូលមកកាន់ភ្នោះបួសជាបព្វជិតតាំងភេទជាអ្នកត្រួតត្រងត្រឹមតែសម្ពុតចីវរសៅម៉ងមានបាតមួយត្រាច់ចរបណ្ឌបាតយ៉ាងនេះតើឃើញប្រយោជន៍យ៉ាងណាទៅព្រះសិរីបុត្រក៏បានឆ្លើយទៅនឹងព្រះដ៏មានព្រះភិក្ខថាបបិទ្ធព្រះអង្គដ៏ចម្រើនបើគេសួរខ្ញុំព្រះអង្គថាហេតុអ្វីមានបច្ច័យដូចម្ដេចមានកតិដំណើរដូចម្ដេចនិទានដូចម្ដេចបានជាលោកម្ចាស់នឹងសុខចិត្តលះបង់នៅសម្បត្តិទាំងអស់នោះមកបួសខ្ញុំព្រះអង្គនឹងឆ្លើយថាបណ្ដាវេទនាទាំងឡាយមាន3វេទនាទាំងអស់នោះគឺសុខវេទនាទុក្ខវេទនានិងឧបេក្ខាវេទនាវេទនាទាំងអស់នោះសុទ្ធតែជាមិនទៀងវេទនាណាមិនទៀងវេទនានោះក៏ជាទុក្ខវេទនាណាជាទុក្ខវេទនានោះមិនមែនជារបស់ខ្លួនមិនមែនជាតួខ្លួនឡើយដូច្នេះការដែលត្រេកត្រអាលនៅក្នុងវេទនាទាំងអស់នោះគឺមិនមានប្រយោជន៍មិនមានខ្លឹមសារព្រោះជារបស់ប្រែប្រួលជារបស់ទុក្ខនិងជាអនត្តាព្រះរាមាព្រះភិក្ខព្រះអង្គទ្រង់ទទួលតែសាធុសិរីបុត្រចម្លើយដែលអ្នកព្យាករមកនេះគឺត្រឹមត្រូវហើយប៉ុន្តែហាក់ដូចជាវែងបន្តិចមនាលសិរីបុត្រតថាគតនឹងព្យាករចម្លើយយ៉ាងខ្លីសម្រាប់អ្នកព្រះអង្គទ្រង់ត្រាស់ថាយ៉ាងកិញ្ចិវេទយិទាំងតាំងលោកស្មិន្តិទុក្ខស្មិន្តិវេទនាណាណាការសោយនៅអារម្មណ៍ណាការសោយនៅអារម្មណ៍នោះជាទុក្ខណាបងសម្ដែងអញ្ចឹងគឺអារម្មណ៍ណាដែល បានប៉ះត្រូវដោយនាមធម៌បានចាប់យកដោយនាមធម៌វេទនាក៏កើតឡើងដោយអំណាចផាសៈជាបច្ច័យវេទនាដែលកើតឡើងនោះសូម្បីជាទុក្ខវេទនាក្តីសុខវេទនាក្តីឧបេក្ខាវេទនាក្តីវេទនាទាំងអស់នោះជាទុក្ខអញ្ចឹងចម្លើយដោយឆ្លៃគឺឆ្លើយថាការសោយអារម្មណ៍ណាការសោយអារម្មណ៍នោះជាទុក្ខគឺអារម្មណ៍ណាការសោយអារម្មណ៍ណាគឺព្រះអង្គសម្ដៅវេទនាទាំង3ដូចដែលព្រះសិរីបុត្របានឆ្លើយនឹងអញ្ចឹងសប្បាយទោមនស្សឬក៏កំពុងតែធម្មតាធម្មតានឹងគឺជាទុក្ខទាំងអស់ព្រោះតាំងនៅមិនទៀងដូច្នេះញាតិញោមពុទ្ធបរិស័ទនឹងអាចដើម្បីថាស្ដាប់ព្រះធម៌សិក្សាព្រះធម៌ទៅមិនបានដើម្បីមានប្រាជ្ញាស្មារតីរហូតដល់ទៅនិយាយបានសម្ដែងបានអីយ៉ាងណាប៉ុន្តែសូមឲ្យបានយល់នៅខ្លឹមសារនៃព្រះធម៌នឹងហើយយើងអាចដើម្បីអារាធនាព្រះសម្មាសម្ពុទ្ធមកគង់នៅក្នុងសន្តានចិត្តរបស់យើងដោយសមាទានយកនៅពាក្យពេចន៍ទៅព្រះអង្គទ្រង់ត្រាស់ដាំផ្ញើនេះឯងទុកសន្តានចិត្តយើងនឹងជាប្រជាដីដើម្បីនិមន្តព្រះអង្គមកគង់នៅគឺព្រះធម៌នឹងឯងដោយមិនត្រូវឲ្យមាបិសាចគឺបាបអកុសលនឹងមកទន្ទ្រានក្នុងសន្តានចិត្តយើងនោះទេណាពុទ្ធបរិស័ទចង់ទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធផ្ទាល់អីយ៉ាងណាប៉ុន្តែយើងអាចដើម្បីយកព្រះសម្មាសម្ពុទ្ធយកប្រតិព្រះអង្គយកមកដាក់ក្នុងសន្តានចិត្តដោយរលឹកឃើញនៅព្រះធម៌នោះឯងនឹងសេចក្តីតូចចិត្តចង្អៀតចង្អល់ចិត្តមកដល់ជីវិតនឹងការបើបានរលឹកឃើញពាក្យរបស់ព្រះអង្គតែប៉ុណ្ណេះថាការសោយអារម្មណ៍ណាការសោយអារម្មណ៍នោះជាទុក្ខគឺវាគ្មានអ្វីចម្លែកប្លែកអីស្ទើរតែតាំងនៅក្នុងទុក្ខលក្ខណៈណាទុក្ខលក្ខណៈដោយអត្ថាត្រង់នៅមិនបានមានការវិវត្តប្រែប្រួលទៅអ្វីដែលមិនតាំងនៅក្នុងអំណាចខ្លួនអំណាចសត្វបុគ្គលណាគឺអ្វីនោះជាទុក្ខទាំងអស់ណាសំបីអង្គធัวខ្លះមិនបានចាត់ចូលនៅក្នុងទុក្ខសច្ចៈដូចជាតណ្ហាដែលសង្គ្រោះចូលនៅក្នុងទុក្ខសមុទយសច្ចៈប៉ុន្តែបើនិយាយដោយលក្ខណៈគឺជាទុក្ខលក្ខណៈដោយសេចក្តីថាតាំងនៅមិនបានដោយអត្ថាប្រែប្រួលសំបីអរិយមគ្គអង្គ8ប្រការមិនមែនជាទុក្ខសច្ចៈមិនមែនជាទុក្ខសមុទយៈមិនមែនជាទុក្ខនិរោធគឺជាទុក្ខនិរោធគាមិនីបដិបទាប៉ុន្តែបើនិយាយដោយលក្ខណៈក៏ជាទុក្ខលក្ខណៈព្រោះតាំងនៅមិនបានតែងតែអស់ទៅសូន្យទៅកាលបើអស់អំណាចបច្ច័យរបស់ខ្លួនណានឹងមិនអាចនិយាយបានអីយ៉ាងណាប៉ុន្តែជីវិតយើងនឹងត្រូវតទល់នឹងសេចក្តីសុខសេចក្តីទុក្ខគ្រប់ប្រការទាំងអស់តែបើយើងមានធម៌យើងអាចកំណត់ដឹងថាអ្វីអ្វីមកដល់ជីវិតគ្រាន់តែជាការសាកល្បងតែប៉ុណ្ណោះអ្នកពិសោធន៍ណាដូចជាប្រឡងឲ្យយើងតើចិត្តយើងនឹងដល់កម្រិតណាដែលស្ដាប់ធម៌យូរហើយនឹងមិនចាំបាច់ទៅប្រឡងយកសញ្ញាបត្រឯណាទេរឿងធម៌នេះនោះបើបល័យអីអីវិជាផ្សេងផ្សេងអានឹងយើងត្រូវមានសញ្ញាបត្រប៉ុន្តែការប្រតិបត្តិក្នុងជីវិតនេះមិនចាំបាច់សង្វាតសញ្ញាបត្រទេយកសញ្ញាឃើញវិញទៅណាប្រឡងយ៉ាងម៉េចឲ្យប្រឡងនៅឯណាប្រឡងនឹងប្រឡងនៅទីណាត្រូវប្រឡងតាមវិធីអ្វីហើយសាលាដែលត្រូវប្រឡងនោះសាលាអីគឺសាលាលោក6មានលោកភ្នែកលោកត្រចៀកលោកច្រមុះលោកអណ្ដាតលោកកាយលោកចិត្តនឹងពេលដែលឃើញរូបមិនល្អខឹងទេខឹងហ្នឹងធ្លាក់មួយដាក់បន្ទុកខ្លួនឯងមួយណាឃើញរូបល្អចោះជំពាក់ធ្លាក់ទេធ្លាក់នឹងគូសខ្វែងមួយទៀតណាឮសំឡេងគេជេរខឹងទេខឹងធ្លាក់គូសខ្វែងមួយទៀតឮគេសរសើរចូលទេចូលធ្លាក់ គប់ខ្វែងមួយទៀតធ្លាក់រហូតនឹងត្រូវសង្កេតពិនិត្យនឹងតាមកន្លែងហ្នឹងណាវាអត់មាននៅកន្លែងណាក្រៅពីហ្នឹងទេតាមផ្លូវច្រមុះធំក្លិនក្រអូបចូលចិត្តទេចូលចិត្តធ្លាក់មួយទៀតណាធំក្លិនស្អុយធុញទេខឹងទេធុញមិនខឹងត្រឹមក្លិនទេខឹងពីណាមកជុះកន្លែងហ្នឹងទៅទៀតណាធ្លាក់ទៀតណាហើយតាមផ្លូវអណ្ដាតប្រពន្ធស្លឆ្ងាញ់ទៅអីម៉ែវាស្លឆ្ងាញ់ហ្នឹងឯងជាប់ទៅពាក់ដាក់គឹបគឹបគឹបធ្លាក់ទេធ្លាក់ណាហើយដល់ស្លឆ្ងាញ់វាស៊ីមតាធ្លាក់ទេធ្លាក់ហ្នឹងហើយហើយចំពោះផ្លូវកាយក្តៅពេកតូចចិត្តទេតូចចិត្តធ្លាក់ត្រជាក់ពេកធ្លាក់កន្លែងណាកន្លែងដេកមិនស្រួលសម្រានមិនកើតអីសកើតចុចអីខឹងទេខឹងធ្លាក់ទៀតណាហើយទៅបាក់ពូកហើយត្រូវម៉ាស៊ីនត្រជាក់ស្រួលទេស្រួលជាប់ទៅពាក់ទេជាប់ធ្លាក់ទៀតណាហើយយើងទៅប្រឡងយកស្អីបើកន្លែងហ្នឹងធ្លាក់អស់ទៅហើយនោះនឹងពីផ្នែកហ្នឹងល្អនឹងអាក្រក់ហ្នឹងបុគ្គលណាមិនញាប់ញួរដោយលោកធម៌ទាំងអស់ហ្នឹងទៅជាព្រាហ្មណ៍ដែលព្រះអង្គសរសើរថាជាព្រះអរហន្តនោះណាហើយផ្លូវចិត្តដេកយប់យប់ហ្នឹងស្ងប់ទេអត់ស្ងប់ទេត្រេះរិះឃើញពេលពីថ្ងៃអីចឹងធ្លាក់ទេធ្លាក់ហ្នឹងហើយណាពុំគួនទេនឹកនឹកឡើងនៅនេះថាអញចេះនៅនេះថាអញចោះខឹងទេខឹងធ្លាក់ហើយហើយរៀនហ្នឹងដើម្បីឧបការៈអញ្ចឹងជីវិតនេះបើនិយាយពីរវល់ហ្នឹងវារវល់ណាស់ហើយញាតិញោមអីបើរវល់ទៅយើងទៅខឹងនឹងអ្នកនេះតក់ចិត្តនឹងអ្នកនោះតាមមានពេលឯណាដើម្បីនឹកគុណពុទ្ធោនឹកគុណពុទ្ធពុទ្ធោព្រះសង្ឃនោះនឹងប៉ុន្តែមិនអញ្ចឹងទេជាងថាបបួលឲ្យពិចារណាគុណពុទ្ធពុទ្ធោព្រះសង្ឃអីទៅទៅអូយរវល់ណាស់ខ្ញុំប៉ុន្តែបើពេលខឹងមានណាពេលខឹងមានពេលសប្បាយមានពេលអន់ចិត្តមានពេលនិយាយដើមគេមានមានច្រើនទេអាហ្នឹងមានច្រើនទេមានច្រើនទេញាតិញោមទៅហ៊ានថាទេព្រោះថាទៅដូចថាវាស្នាក់ជាវាស្លែងស្ទាក់ទៅវាលើតែទ្រូងឯងហ្នឹងណានឹងវេទនាហ្នឹងគឺសំដៅដល់ការសោយសុខទុក្ខហ្នឹងវាមើលទៅទ្រង់ទ្រាយដូចជាមានតែហើយក៏កន្លងទៅហើយក៏កន្លងទៅដូច្នេះទៅព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងដើម្បីឲ្យសត្វលោកគ្នាស្មារតីឡើងកុំឲ្យចាញ់បោកលោកាមិសៈផ្សេងផ្សេងមាននុយនៃអារម្មណ៍ផ្សេងផ្សេងដែលវាបញ្ឆោតមកយើងដឹងហើយការបញ្ឆោតរបស់អារម្មណ៍ផ្សេងផ្សេងមានរូបសម្លេងក្លិនរសផលថាពៈជាដើមនេះវាមិនមែនជារបស់ពិតទេរបស់ណាវានៅតែរបស់ហ្នឹងវាមិនមានទាំងចិត្តជាវិញ្ញាណទៅទៀតរបស់ខ្លះនោះណាដូចជាផ្ការីកហើយក៏រយទៅតាមរដូវរបស់វាទៅហើយយើងក៏គិតថានេះល្អនោះមិនល្អក៏ជាប់ចិត្តទៅណាដូចជាឥឡូវយើងធ្វើថ្មឬក៏ក្បឿងអីចឹងទៅហើយសភាពពិតរបស់វាស្អីដីណាដែកហ្នឹងក៏ដីរៀបចំតុបតែងចុះឡើងទៅធ្វើឲ្យជាប់ជំពាក់ណាហើយយើងមកចោលនៅផ្ទះក្បឿងផ្ទះស្អីហ្នឹងផ្ទះក្បឿងហ្នឹងមានតអូនថានឹកយើងណាណាអូយនឹកម្ចាស់អញដល់ណាធ្វើអញមិនតាន់បានអីហ្នឹងងាប់ចោលអញបានអញកំសត់ដល់មានចឹងណាប៉ុន្តែយើងបើបាក់ផ្ទះហ្នឹងក្តៅក្រហាយទេអូមិនបានទេផ្ទះខ្ញុំណាសាលាក្តីក្តាំនេះដូចម៉ូតូម៉ូតូឥឡូវយើងវាស់គ្នាម៉ូតូបើសិនជាគេលួចម៉ូតូបាត់ទៅណាម៉ូតូហ្នឹងលួចបាត់ទៅម្ចាស់នឹកទេនឹកចុះបើម្ចាស់មកបាត់ទៅម៉ូតូនឹកទេអូចាញ់ម៉ូតូហើយចឹងណាអ្វីដែលជាលោកាមិសៈជាការបញ្ឆោតរបស់លោកនេះ ការបញ្ឆោតយើងជ្រាបហើយដែលយើងស្ទូចត្រីដាក់ផ្លែសន្ទូចទៅតែម្ដងត្រីស៊ីទេស្ទូចត្រីស៊ីទេញាតិញោមអត់ធ្លាប់ស្ទូចត្រីទេធ្លាប់មិនទៅវាឆ្លើយពីក្មេងអីទៅណាធ្លាប់ស្ទូចត្រីទេមិនសូវហ៊ានឆ្លើយសោះរឿងហ្នឹងណាធ្លាប់ស្ទូចត្រីហើយគេយកស្អីយកទៅដាក់ផ្លែសន្ទូចហ្នឹងនុយហ្នឹងហើយត្រីឃើញត្រីស៊ីទេស៊ីហើយមុនបងឆ្ងាញ់ទេឆ្ងាញ់ហើយបន្ទាប់ពីឆ្ងាញ់ហ្នឹងហើយកាលណាគ្រប់ព្រះអង្គក៏ដឹងខ្លួនទៅរូបសម្លេងក្លិនរសផតថាពៈទាំងអស់ជានុយរបស់កិលេសទាំងណាជានុយរបស់មេណាហើយឃើញច្បាស់ច្បាស់យើងមិនចាំបាច់គិតទៅដល់ទុក្ខក្នុងអបាយភូមិអីទេណាណាកាលណានៅបួសសុកសុកឃើញគេត្រេះត្រោះណាត្រេះត្រោះទៅមានគិតរឿងលំបាកអីណាមែនទេមានគិតរឿងលំបាកទេឡើងផ្ទះភ្លើងចុះផ្ទះខ្លាញ់អូឡើងភ្នំភ្លើងចុះផ្ទះខ្លាញ់ចុះសមុទ្រកពើទៅទៀតក៏ណាណាឲ្យគេបានហ្នឹងហើយគោលគំនិតបានកន្លែងហ្នឹងហើយដល់ទៅបានហើយគិតរឿងអីរងគាល់ររណោះរផ្ទះរពាងទឹករពង្គន់រវាំងនួនរទួយទៀតនេះរស្លាប់ព្រារចានរឆ្នាំងធ្វើចង្ក្រានច្រើនមុខណាអាហ្នឹងនឹងទុកឬក៏មិនទុកហ្នឹងអាហ្នឹងនាងមួយកម្រើប៉ុណ្ណឹងតិចទៀតស្តេមកពីក្រោយមួយទៀតស្អីនឹងចឹងមកណាត្រូវអាហារចិញ្ចឹមទៅនឹកឃើញអនាគតកូនទៅសម្លៀកបំពាក់ទៅបញ្ជូនទៅសាលាទៅកូនស្ដាប់បង្កប់ទៅក្រំបាកូនដើរលេងនិយាយញ៉ៃទៅកើតទុកឬក៏មិនកើតទេសួរញាតិញោមទៅច្បាស់លាស់ជាងយើងណាណារឿងហ្នឹងណាណាហ្នឹងកាលណាណាចង់សឹកទៅទៅសួរញាតិញោមឲ្យច្រើននេះដើរសម្ភាសដើរសម្ភាសគាត់មើលវារមិចខ្លះទៅរឿងហ្នឹងណាហ្នឹងទុកក្រំទៅសរិយាហ្នឹងម្ដាយរបស់សានុសាមណេរណាប្រាំថាម្ដាយបានលើកកូនអំពីរណ្ដៅហើយណាការដែលទៅសរិយាវិញទៅគ្រប់គ្រងផ្ទះហ្នឹងលោកថាដូចជាចុះទៅក្នុងរណ្ដៅផេះក្ដៅណាទៅវាក្ដៅយ៉ាងណាវាក៏ក្រឹកក៏ក្រែងយ៉ាងម៉េចយើងមើលទៅណាហ្នឹងអនុគ្រោះកាលណាក្មេងៗកុំចេះតែចង់លួនោះណាទៅលួទៅវាជាប់ណាដូចញាតិញោមអញ្ចឹងឥឡូវសុំប្តីគាត់មកបួសមកបើបានតាមពិតលោកប្តីហ្នឹងមិនចង់មកដោយខ្លួនឯងក៏មានណាហើយបើទុកគេមកបួសហ្នឹងវាមិនងាយស្រឡះទៅទៀតនឹកតែម៉ែវាហ្នឹងយ៉ាងម៉េចទៅទេអេឃើញហើយយើងមិនតន់មានស្អីមានទៅពិបាកអីទេណាដូចជាភិក្ខុមួយអង្គនោះណាធ្លាប់លើកហើយណាលះបង់មកបួសចោលប្រពន្ធដូចជាក្រំបាណាហើយដល់បិណ្ឌបានប្រពន្ធនិមន្តទៅលោកបងបើបិណ្ឌបានទេនិមន្តមកផ្ទះមកខ្ញុំណាប្រគេនណាហើយដល់ហ្នឹងក្នុងកពីចឹងមិនចេះតែប្រឌិតអីទេណាមានពិតប្រកបចឹងណាហើយដល់ទៅប្រពន្ធក៏ចេះតែត្អូញអើយលោកបងហើយតាំងពីលោកបងទៅបួសទៅការងារហ្នឹងបានដឹងថាអូបាត់លោកបងទៅពិបាកមែនទេវាចេះតែប្អូនប្រាប់អញ្ចឹងទៅពីនោះហើយកាលមុនលោកប្តីនៅគិតថាវាមិនអីទេបែកគ្នាទៅហ្នឹងមកឥឡូវមិនដឹងថាពិបាកការងារអីវាធ្វើខ្លួនឯងទាំងអស់ណាស្រែណាការងារផ្ទះណាអីអីហ្នឹងសោះគ្រប់ និយាយចឹងប្តីនឹងទៅស្ងៀមអត់ថាមិនទេយូរយូរទៅនិយាយយូរយូរទៅប្តីក៏នៅតែស្ងៀមដូចជាក្រំបើដែរណាណាយូរយូរបបួលសឹកហ្មងលោកបងសឹកទៅទេអត់ទេណាអត់ទេអត់សឹកទេណាដល់របួលញយញយមិនសឹកចេញមកស្នៀតទៀតណែបើលោកបងមិនសឹកខ្ញុំសូមច្បាប់យកប្តីមួយទៀតឯណាស្រាប់តែក្នុងគម្ពីរថាដូចគេយកកំបិតមកកាត់បេះដូងលោកចោលចឹងណាលោកថាទេកុំយកឲ្យចាំបងសឹកនឹងប៉ុន្តែមិនបានសឹកទេវិខនឹងរឿងរ៉ាវក្រោយមកព្រះអង្គសម្ដែងអតីតនិទានមកសពសម្ដែងនេះទៅណោះអត់ទេសម្ដែងតែប៉ុណ្ណឹងអូតែប៉ុណ្ណឹងទៀតទេចាទៅមិនក្រោយទៀតណាពយល់សំណួរនេះតទៅទៀតសញ្ញាមានសេចក្តីប្រៀបធៀបនឹងថ្ងៃបណ្ដាកូនណាសញ្ញាគឺការចងចាំនឹងចងចាំថាយើងមានអីធ្លាប់ធ្វើអីណាយើងធ្លាប់ឃើញថ្ងៃបណ្ដាកូននេះមើលពីឆ្ងាយឃើញទេឃើញណាណាឃើញព្រិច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 ដូចជាមានពិតប្រកបដូចជាទឹករលកកដាលវាលស្រែនឹងចឹងប៉ុន្តែដើរទៅចិត្តមែនទេនៅឃើញជាថាជាស្អីទេអត់ទេគឺវាបញ្ឆោតតែពីចម្ងាយចឹងឯងដូចរបស់ដែលជានុយរបស់សុខសញ្ញាណាយើងថាបានរបស់នេះហើយសុខឃើញទេបានរបស់នោះហើយសុខបានរបស់នោះហើយសប្បាយដល់តែរបស់នឹងមកដល់ដៃវាព្រមថាបានតែរបស់នឹងមួយបានហើយឈប់ត្រូវការរបស់ផ្សេងចឹងទេត្រូវទៀតនឹងឯងជាសុខសញ្ញាជាសញ្ញាវបលៈណារឿងចង់ដឹងចង់យល់ចង់ស្គាល់ណាអានឹងឯងគឺដោយអំណាចសញ្ញាវបលៈមិនបាច់តែស្អីទេគឺគ្រាន់តែក្តាប់ដៃថាស្អីក្នុងដៃខ្ញុំទាយមើលអីតែគេលាក់ផងអីផងអាតទេសោះហ្នឹងក៏តាមមើលដែរមែនទេណាចង់ដឹងអីដល់តែគេលាមកដុំគ្រោះសោះឬក៏ស្អីលែងចង់ដឹងតែគេមិនតាន់ពលាណាមិនតាន់ចង់ដឹងទេហ្នឹងរបស់ណាដែលសំដែងទៅលៀបតដាងពេកហ្នឹងគឺមិនសូវចង់ដឹងទេតែគេលាក់គេលៀមហ្នឹងអូម៉ាក់នេះចង់ដឹងសម្បើមណាស់ណាណាដូចសង្ខារធម៌ព្រះអង្គសម្ដែងប្រាប់ថាជារបស់មិនទៀងជារបស់ទុក្ខជាអនត្តាត្រង់ត្រង់អញ្ចឹងណាវាអត់មានគិតអ្វីគួរឲ្យសប្បាយទេហើយដល់ទៅយកទៅលាបថ្នាំពាក់មុខខ្លះទៅលាបខាងក្រៅខ្លះទៅទៅជាគិតថាសំខាន់ណាស់ដូចជានៅក្នុងរូបរាងកាយមនុស្សយើងហ្នឹងនិយាយពីស្បែកទៅពាត់ជុំវិញហ្នឹងប៉ុនផ្លែពុទ្រាទេស្ដើងណាស់ទៅណាបាំងឈាមបាំងខ្ទុះហ្នឹងណាណាយើងគិតមើលបើសិនជាប្រឡាត់ស្បែកមកទឹកខាងក្រៅចេះវិញមិនដែលសាច់រលោងណាស់ហ្នឹងណាសាច់សខ្ចីញញអីហ្នឹងណាណាគ្រាន់តែបកប្រឡាត់មកខាងក្រៅចេះវិញមិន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 រលោងទេតែណាក្នុងកម្ពីលោកសម្ដែងអញ្ចឹងក្នុងវិសុទ្ធិមគ្គអីហ្នឹងបើសិនជាប្រឡាត់អាស្បែកក្នុងមកធ្វើជាស្បែកក្រៅវិញពិតជាថ្មាតហើយនឹងក្អែកទិញដេញតាមចិត្តហ្នឹងក្នុងកម្ពីសម្ដែងអញ្ចឹងមិនមនុស្សដេញតាមចិត្តតែហ្នឹងក្អែកថ្មាតណាក្នុងវិសុទ្ធិមគ្គសម្ដែងថាមានដង្កូវ80វងទាំងក្នុងខ្លួនយើងម្នាក់ណាមានដង្កូវ80ត្រកូលហ្នឹងក្នុងខ្លួនយើងម្នាក់ក៏អូបទៅក្នុងក្រចកក៏មានក្នុងស្បែកក៏មានក្នុងសាច់ក៏មានក្នុងសរសៃក៏មានក្នុងឆ្អឹងក៏មានហើយពេលដែលយើងមិនស្រួលខ្លួនហ្នឹងក្នុងកម្ពីសម្ដែងថាដោយអំណាចដង្កូវហ្នឹងវាកម្រើកណាដូចជាយើងអត់ស្រួលខ្លួនអីចឹងទៅដង្កូវហ្នឹងវាកម្រើកហើយបន្តពូជវងពងរកូលវា តាំងតែវិន័យវិណាអាចដាក់នឹងពេលហ្នឹងឯងណាហើយបើនិយាយតាមទៅវិទ្យាសាស្ត្រយើងហៅថាមេបាក់តេរីអីចឹងទៅការប្រែប្រួលនឹងណានឹងនិយាយហ្នឹងមិនមែនជារឿងអីទេរឿងពិតពិតហ្នឹងវាអញ្ចឹងជារបស់មិនល្អជារបស់មិនតាំងមាំហើយនិយាយហ្នឹងដើម្បីអីមិនមែនឲ្យយើងបោះបង់រាងកាយទៅណាទេហើយបើលោកថាមិនស្អាតទៅវិញអញឈប់ស្លៀកពាក់អញឈប់ឈប់មុជទឹកអញឈប់ស្អីទាំងអស់អាហ្នឹងយល់ខុសបាត់ពធមានសម្ដែងឲ្យធ្វើអញ្ចឹងណាគ្រាន់តែឲ្យប្រហែលថាមានរូបរាងកាយនេះប្រើឲ្យមានប្រយោជន៍តែប៉ុណ្ណោះកុំឲ្យវង្វេងនឹងរូបរាងកាយនឹងតែប៉ុណ្ណឹងទេតើដូចជាយើងខ្ចីប្របិតខ្ចីពូថៅគេមកយើងធ្វើជាប្រយោជន៍ដើម្បីឆ្លងទឹកតែប៉ុណ្ណោះយ៉ាងណាមិញការដែលរស់នៅជាមួយជីវិតនេះគឺដើម្បីបំពេញសេចក្តីល្អចេញចាកពីទុក្ខជរាព្យាធិមរណៈនេះនឹងអាហ្នឹងប្រយោជន៍នៃនិយាយឲ្យឃើញទុក្ខទោសនៃបញ្ញខណ្ឌនោះគឺប្រយោជន៍អញ្ចឹងដើម្បីឲ្យមានសេចក្តីនឿយណាយហើយមិនជាប់ជំពាក់តែប៉ុណ្ណោះណាតែជីវភាពរស់នៅយើងនៅតែប្រឹងប្រែងអញ្ចឹងបើយើងអត់បានរស់ផងយើងបានអីបំពេញទានយើងបានអីរក្សាសិលអាហ្នឹងយើងត្រូវស្ដាប់ឲ្យច្រើនអញ្ចឹងកុំតាំងអាទុនផ្ទាល់ណារឿងសញ្ញានេះវាសម្គាល់តែរបស់អត់ត្រូវទេដែលព្រះអង្គសម្ដែងនឹងជាសញ្ញាវិបលាសសម្គាល់ខុសណាសម្គាល់របស់ហ្នឹងឲ្យល្អរបស់ហ្នឹងឲ្យប្រសើរចង់បានហើយរបស់ហ្នឹងណាជាសុខសញ្ញាចឹងទៅណាដូចរឿងនួននោះនួនដែលស្ដាប់ឯនួនហ្នឹងហើយមុនដំបូងមិនស្រឡាញ់ជនបទកល្យាណីដល់ទៅឃើញស្រីសួរព្រះអង្គសួរថាម៉េចមិននឹកនាងជនបទកល្យាណីទៀតទេបានប្រហែលស្វាតាមផ្លូវមិញផងណាសញ្ញានោះវាទៅសម្គាល់ថានោះនាងស្រីអប្សរនោះបានស្អាតអាមុននោះលែងស្អាតបាត់តាមពិតសភាវៈអ្វីអ្វីនោះវាអត់មានស្អាតដោយខ្លួនវាទេដោយសារការសម្គាល់តែប៉ុណ្ណោះឃើញទេដូចជាថ្ងៃបណ្ដាកូននោះដោយសារការមើលពីចម្ងាយដែលមិនច្បាស់តែប៉ុណ្ណោះតែបើទៅចិត្តឲ្យច្បាស់គឺអត់មានយ៉ាងណាមិញកូនដែលយើងសម្គាល់ថាមានកូនមានប្តីមានញាតិមានគេសរសើររាប់អានគឺដោយអាស្រ័យវិថីចិត្តដែលកើតឡើងតែប៉ុណ្ណោះគ្រាន់តែសញ្ញាមិនបានគាត់សម្គាល់ដេកលក់ទៅធ្លាក់ចុះកាន់ប្រវែងដឹងថាខ្លួននៅជាមួយប្តីខ្លួននៅជាមួយកូននេះដេកលក់សុបហ្នឹងហើយដឹងតែខ្លួនឯងដេកលើផ្ទះទេអត់ឃើញទេពេលតែដឹងខ្លួនមកវិញកុំឲ្យតែនរណាមកប៉ះប៉ាវាបន្តិចមិនបានហើយដល់តែពេលដេកលក់ទៅមិនទាំងដឹងតែដេកនៅផ្ទះជាមួយស្វាមីផងពេលទៅណាបាត់លក់ទៅណាបាត់មិនទាំងដឹងផងហ្នឹងដេកលក់ចុះទម្រាំងាប់ទម្រាំងាប់មិនណាបានសិតតែស្បត់ស្បាយគ្នាណានៃតាមពិតខ្លះគេក៏ហក់ទេណាមាននិទានមួយស្មាធ្លាប់និយាយហ្នឹងមានប្តីហ្នឹងស្លាប់ណាស្លាប់ទៅប្រពន្ធហ្នឹងយំមកយំតាំងស្លាប់ពេលយប់ណាយំតាំងស្លាប់ទំនងជារំលងអាត្រៀតអីហ្នឹងយំទៅដាក់ក្បាលលើទ្រូងប្តីទៅយកដៃប្តីយកមកពាក់កខ្លួនឯងចេះណាយំប៉ាវាយកខ្ញុំទៅផងខ្ញុំនៅម្នាក់ឯងតែទេយំបង្អួតគេណាហ្នឹងណាយំនោះយំនិយាយដល់តាចាមកម្នាងអើយធម្មតាសង្ខារធัวវាអញ្ចឹងឯងកាត់ចិត្តខ្លះទៅទេប្តីខ្ញុំណាខ្ញុំមិនរស់ទេប្តីខ្ញុំស្លាប់ហើយប៉ាវាយកខ្ញុំទៅផងដល់អស់ចិត្តភ្លឺទៅងើបទៅងើបវាមិនរួចអាដៃប្តីវារឹងវាខ្ទក់កជាប់ណាដល់ដៃប្តីហ្នឹងណាដៃជាប់កទៅមិនទៀតណាដល់ដៃជាប់កទៅគាត់ថាទេប៉ាវាខ្ញុំថាលេងតាខ្លាចប្តីយកទៅមែនទេណា កាលតន់ជាប់ថាឲ្យយកទៅផងដល់ជាប់ទៅថាខ្ញុំថាលេងនេះណាអាហ្នឹងជួនកាលគេថាពង្អួតផងទៅទេណាហើយនៅមកឃ្លាទៀតនោះគឺវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមិយាកលវិញ្ញាណហ្នឹងដោយសេចក្តីថាវាមានល្បិចណាវិញ្ញាណហ្នឹងវាមានល្បិចតាមពិតការប្រព្រឹត្តទៅនៃវិញ្ញាណហ្នឹងក្នុងមួយខណៈនឹងវាប្រព្រឹត្តទៅតែមួយដួងតែប៉ុណ្ណោះតែវាបញ្ជូនសន្តានណាសង្ខារមិនតាន់បកខ្សែសង្ខារទេមែនអសង្ខារសិនចឹងណាព្រោះរឿងដៃជាប់កនោះវែងអស់ណាណាសង្ខារទាំងឡាយប្រៀបឧបមាដូចជាដើមចេកណាដើមចេកហ្នឹងគឺសំដៅដល់ដើមចេកក្រមុំដើមចេកក្រមុំហ្នឹងវាអត់មានប្រយោងទេមែនទេវាអត់មានប្រយោងគេហៅថាដើមចេកក្រមុំណាហើយជាការសម្ដែងថាវាអត់មានក្លឹមណាដើមឈើផ្សេងផ្សេងវាមានក្លឹមដល់តែដើមចេកវាអត់ក្លឹមហើយដើមចេកហ្នឹងមិនសំដៅដល់ដើមចេកមានប្រយោងមានផ្លែទេគឺដើមចេកក្រមុំហ្នឹងយើងហែកមើលហែកសតោទៅចេញមកសតក់មកសតក់ទៅរកក្លឹមឃើញទេអត់ទេសង្ខារទាំងឡាយដូចគ្នាណាសង្ខារចេតសិកគ្រប់ប្រការទាំងអស់ណាណាឲ្យតែជាសង្ខារធម៌ទាំងអស់ដែលជាចេតសិកហ្នឹងចំណែកក្នុងខណ្ឌ5ហ្នឹងឯងគឺវាអត់មានក្លឹមវាអត់មានមិនបាច់ដល់ទៅក្លឹមទៅស្រាយក៏វាអត់មានដែរណាអត់មានអ្វីដែលគួរពឹងបានខ្យល់ខ្លាំងទៅយើងខ្លាចដួលផ្ទះយកខ្សែមកចងដើមចេកជាប់ទេហ្នឹងហើយយកធ្វើអីក៏វាមិនកើតទេយកឲ្យទៅជារបស់មមវាអត់កើតណាដោយសេចក្តីថាវាអត់ក្លឹមណាខ្លីៗចឹងចុះហើយវិញ្ញាណដោយសេចក្តីថាមានល្បិចសង្គមដោយវិថីចិត្តនឹងដោយអតីតកហនវិថីសមោហកហនវិថីអដ្ឋកហនវិថីនាមកហនវិថីអីអីហ្នឹងទៅជារបស់មួយតាមពិតរបស់ក្នុងលោកហ្នឹងវាអត់មានជាបញ្ញត្តិអីអត់ទេប៉ុន្តែដោយចិត្តហ្នឹងវាបញ្ជូននៅសន្តាននឹងបន្តគ្នាដូចជាចក្ខុវិញ្ញាណត្រឹមឃើញតែវណ្ណៈរូបវាអត់មានឃើញផ្កាអីទេណាវាអត់មានឃើញផ្លែប៉ោមទេឃើញតែវណ្ណៈរូបអីវាអត់តន់សម្រេចថាទៅជាស្អីទេឃើញតែវណ្ណៈរូបទៅទេអញ្ចឹងទៅហើយបន្តមកក៏មានសម្បរិច្ឆន្ទចិត្តទទួលបន្តទៀតមករួចមកសន្តិរណៈទៅវុទ្ធវណៈកាត់ក្តីអារម្មណ៍នឹងទៅជាវណៈ7គណៈទៅទាលំបណៈទៅព្រោះនៅជាបរមត្តហើយច្រើនវិថីមកដល់សមោហកណវិថីនៅក្នុងមโนទ្វាហ្នឹងវានៅមានតទាលំបណៈដល់អដ្ឋកណវិថីបានអត់តទាលំបណៈព្រោះដឹងបញ្ញត្តិគិតថានឹងស្អីណោះអូអានេះប៉ោមអានេះស្អីចឹងទៅគឺនៅត្រង់មโนទ្វារវិថីចិត្តហ្នឹងព្រោះបានទទួលការបញ្ជូនមកតាមបញ្ចទ្វារវិថីជាដើមនឹងឯងណាតែតាមពិតវាអត់មានទេសំបីពាក្យណាបញ្ញត្តិវិជ័យបញ្ញត្តិទៅជាពាក្យសម្ដីដូចជាមួយម៉ាត់ថាពុទ្ធណាហើយមិនមួយម៉ាត់ទៀតត្រាណាតាមពិតហ្នឹងបើយើងវែកញែកពាក្យពីរហ្នឹងឲ្យដាច់ពីគ្នាត្រាផ្សេងពុទ្ធផ្សេងដឹងថាស្អីទេណាដឹងថាស្អីទេអត់ទេអញ្ចឹងដឹងចិត្តដែលដឹងពាក្យពុទ្ធផ្សេងហ្នឹងរលត់បាត់ហើយចិត្តដែលដឹងពាក្យត្រាផ្សេងហ្នឹងក៏ចិត្តផ្សេងពីដឹងពាក្យពុទ្ធនោះទៅទៀតរលត់បាត់តែវាបញ្ជូនសន្តានមកទាំងអស់បានមโนទ្វារវិថីហ្នឹងកំណត់ថាអូពុទ្រាតើឆ្ងាញ់ទៅវាក្រក់ទៅណាតែរឿងពិតហ្នឹងគឺវាមានត្រឹមរូបសម្លេងរូបផតថពៈនិងធម្មអារម្មណ៍តែប៉ុណ្ណោះណាដោយអំណាចនៃវិញ្ញាណហ្នឹងវាកើតលឿនកើតរហ័សណាទៅជាធ្វើឲ្យសត្វលោកយើងនឹងមិនងាយឃើញច្បាស់នៅការពិតបានដូចជាថាចិត្តយើងនៅតែចិត្តយើងអញ្ចឹងទៅយើងជាអ្នកឃើញអញ្ចឹងទៅណា ជាល្បិចរបស់វិញ្ញាណខ្លួនឯងហ្នឹងណាគឺសត្វលោកត្រូវការពេញចិត្តត្រូវវិញ្ញាណខ្លួនឯងហ្នឹងបោកបញ្ឆោតរហូតមកអញ្ចឹងណានឹងប៉ុណ្ណឹងចុះឆ្លើយនឹងសន្ធឹកចិត្តមកកសែតបាទទី2ខ្ញុំបកករណាបានស្ដាប់លោកម្ចាស់គ្រូសម្ដែងអំពីអតិឡោមិនអតិឡោទេអបឡោហ្នឹងណាហើយថាបើភិក្ខុឬសាមណេរដែលគេនិមន្តហើយផតទេសកៈផតទេសកៈនោះសរសេរភួតស្រអុតជាងតស្រអុតួជាងតួស្រអេសកហ្នឹងចាត់ទៅនៅពេលគេវេចង្ហាន់ចំពោះសង្ឃអាចឆាន់បានទាំងញាតិញោមនេះញាតិញោមឆាន់ដែរណាអាចឆាន់បានទាំងញាតិញោមក៏មិនមានទោសអតែបើផតទេសមិនបានចាត់ទៅនៅពេលគេវេចំពោះសង្ឃភិក្ខុសាមណេរនោះត្រូវសម្លឹងមើលដោយជុំវិញ12ហត្ថហត្ថជើងខណាបើមិនឃើញភិក្ខុសាមណេរទេអាចឆាន់បានទាំងញាតិញោមក៏មិនមានទោសតែបើឃើញហើយមិនអបឡោកហើយឆាន់ត្រូវជំពាក់សង្ឃទាំងញាតិញោមមិនចឹងទាំងអស់ទេទាំងបើមិនឃើញភិក្ខុដទៃនៅចិត្តនោះត្រូវអធិដ្ឋានមកជារបស់ខ្លួនឯងណាអានឹងបន្ថែមពេកចឹងផងណាបានឆាន់ទៅបានអត់ជំពាក់សង្ឃញាតិញោមពិសាទៅក៏មិនជំពាក់ដែរខ្ញុំប្រកាសណាចង់សួរថាបើនៅលើសាលាមានញាតិញោមរៀបចង្ហាន់ដល់ភិក្ខុសង្ឃហើយនៅពេលវេចង្ហាន់ភិក្ខុសាមណេរនៅក្នុងទីនោះដែរតើភិក្ខុជាថេរៈត្រូវធ្វើយ៉ាងណានៅពេលរៀបឆាន់ដើម្បីកុំឲ្យភិក្ខុសាមណេរឆាន់ទៅមានទោសទាំងញាតិញោមយកមកបរិភោគកុំឲ្យជំពាក់នឹងចមិនត្រូវទេជួបានត្រូវណាសង្ឃនោះសូមលោកចាស់គ្រូជួយពន្យល់ផងណាបើសិនជានៅលើកន្លែងនោះឯងជួបជុំគ្នាច្រើនមានផតទេសមានផតទេសផតទេសនឹងមិនប្រកាសថាជាប្រធេរៈទេឲ្យតែសង្ឃសន្មតភិក្ខុអង្គមួយដែលមិនលងនៅក្នុងអកតេធម៌លោកសុំឱកាសទៅលោកអនុញ្ញាតថាសូមកណាមុនឆាន់ចោះតែប៉ុណ្ណឹងបានណាឲ្យតែបានអនុញ្ញាតពីផតទេសថាប៉ុណ្ណឹងគឺយើងឆាន់បានហើយដែលគេវេចំពោះសង្ឃនោះតែបើមិនមានផតទេសទេត្រូវអបឡោកទេណាអានឹងកិច្ចមានប៉ុណ្ណឹងឯងអបឡោកមិនណាបើមានគ្រប់ថាហើយអបឡោកមិនណាអបឡោកហ្នឹងគឺជាពាក្យសំគួរនៅតាមវិន័យយើងគ្រាន់ថាឥឡូវចង្ហាន់កើតមានដល់សង្ឃហើយរៀបហើយចំមុខហើយក៏ដោយខ្ញុំកណាសូមទូលធេរដីកាចំពោះព្រះសង្ឃឥឡូវចង្ហាន់កើតឡើងនោះដល់សង្ឃហើយខ្ញុំកណាសូមចែកផនទៅតាមអាសនៈមួយថាខាងលើសម្រាប់ប្រធេរៈហើយខាងក្រោមតទៀតនឹងសម្រាប់ដែលនៅខាងមុខកណាគ្រប់ព្រះអង្គនឹងជាចំណែករបស់កណាគ្រប់ព្រះអង្គស្រាប់កប់ចិត្តសង្ឃហើយឬបានជាសង្ឃស្ងៀមខ្ញុំប្រកាសណាសូមសម្គាល់ការស្ងៀមនេះថាជាការយល់ព្រមចប់ឆាន់គឹកកៈអស់ណាអត់អីទេណាខុសជាថេរៈនឹងអត់ចេះអត់ដឹងហ្នឹងណាជាថេរៈឬក៏សាមណេរនឹងក្រោមដឹងហ្នឹងណាបើសាភិក្ខុកិច្ចហ្នឹងកិច្ចរបស់ភិក្ខុបើសិនជាភិក្ខុនៅខាងលើលោកមិនចេះភិក្ខុដែលចេះនៅខាងក្រោមហ្នឹងយើងសុំឱកាសណាវិន័យយើងត្រូវសុំឱកាសខ្ញុំប្រកាសណាសូមឱកាសអំពីប្រធេរៈដើម្បីបានអបឡោកចង្ហាន់